ហ៊ុនសែននៅពីក្រោយនៃការបញ្ជាឲ្យបោកប្របាច់សម្លាប់ថ្ងៃ30ខែមីនាឆ្នាំ1997នេះគឺដោយសារហ៊ុនសែនបានបញ្ជាមិនឲ្យហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋចូលទៅបំភ្លឺនៅតុលាការបារាំងហេតុអីបានខ្ញុំនិយាយថាហ៊ុនសែនបញ្ជាមិនឲ្យហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋចូលទៅបំភ្លឺនៅតុលាការបារាំងបងប្អូនជឿជាតិបងប្អូនខ្ញុំមានអំណាចច្បាស់លាស់ហ៊ុនសែនអាចបញ្ជាឲ្យហ៊ុយពិសិដ្ឋហ៊ីងប៊ុនហៀងណាបញ្ជាកូនចៅខ្លួនទៅបោកប្របែកនៅមនុស្សរាប់រយនាក់ក្នុងវងបាតកោរាប់រយនាក់បានរឿងអីហ៊ុនសែនមិនបញ្ជាឲ្យហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋទៅតុលាការបារាំងដើម្បីបំភ្លឺការពិតអានេះសូចនាករទី3បង្ហាញច្បាស់ថាហ៊ុនសែនគឺមិនហ៊ានឲ្យហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋទៅបំភ្លឺនៅតុលាការបារាំងព្រោះថាហ៊ុនសែនជាអ្នកនៅពីក្រោយនៃការបោកប្របែកហ្នឹងអានេះគឺជាភស្តុតាងច្បាស់តែម្ដងបងប្អូនជំរាបភស្តុតាងទី4តេតិនទៅនឹងវីដេអូឯកសារសាក់សីរស់វីដេអូឯកសារសាក់សីរស់พูดบนเวทีปราศัยที่พิษณุโลกค่ะវីដេអូมีประเด็นนึงឯកសារសាក់សីរស់ដែលលោកប្រធានសំរងស៊ីបានយកមកលោកប្រធានសំរងស៊ីបានយកមកចាក់នៅក្នុងเพจរបស់គាត់មានសាក់សី3នាក់ដែលពាក់ព័ន្ធទៅនឹងគប់ក្របែកឥឡូវខ្ញុំដាក់ឲ្យបងប្អូនមើលមួយគឺតេតិននឹងអាពេសឆ្នាំ1990បានអូនបានទទួលជាបានទទួលជាខ្ញុំនិយាយបានទទួលជាខែទី2ខែឆ្នាំ17បានទទួលជាខែទី2ខែមករាឆ្នាំ19គឺគេអង្គទៅតាមសំរងស៊ីដូចបាននិយាយទៅហើយអានេះគឺជាអាប្រេស៊ីលដែលជាជនដៃដល់បោកក្របែកដែលទទួលបញ្ជាពីហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋហើយហ៊ីងប៊ុនហៀងហើយនិងហ៊ុយពិសិដ្ឋគឺជាអ្នកបញ្ជាទទួលបញ្ជាពីហ៊ុនសែនឲ្យទៅបោកប្របែកអានេះបងប្អូនអាចបានមើលហើយបងប្អូនមួយចំនួនអាចបានមើលហើយចូលទៅមើលក្នុងเพจរបស់លោកធានសំស៊ីឬក៏វាយក្នុង YouTube វាយឈ្មោះ Appraisal ដាក់ថា Appraisal បងប្អូនឃើញគេផុសនៅក្នុង YouTube ហ្នឹងហើយផុសតែមួយទៀតដោយសារខ្ញុំមានពេលខ្លីមិនបានចាក់វីដេអូទាំងស្រុងបងប្អូនអាចទៅរកមើលទាំងអស់គ្នាផុសតែមួយទៀតតេតិនទៅនឹងវីដេអូអ្នកដែលពាក់ព័ន្ធទៅនឹងការបោកប្របែកនេះ2អ្នកទៀត2អ្នកនេះបងប្អូនជាពលរដ្ឋចូលទៅមើលក្នុងเพจរបស់លោកអធិការសំស៊ីទៅណាគឺវីដេអូនេះគឺបង្ហាញច្បាស់ថាហ៊ុនសែនហ៊ីងប៊ុនហៀងហ៊ុយពិសិដ្ឋជាអ្នកនៅពីក្រោយនៃការបញ្ជាហើយពួកនេះសិតតែកងអង្គរៈរបស់ហ៊ីងប៊ុនហៀងនិងហ៊ុយពិសិដ្ឋហើយនេះគឺជាកងអង្គរៈរបស់ហ៊ីងប៊ុនហៀងបងប្អូនជាពលរដ្ឋអញ្ចឹងពេលនោះគឺគាត់មកសារភាពបងប្អូនឃើញវីដេអូកាលនោះវាដោយសារ resolution ការភាពច្បាស់សម្លេងអីវាមិនល្អដូចឥឡូវអញ្ចឹងហើយវាពិបាកក្នុងការមើលស្ដាប់បន្តិចឥឡូវអានេះជាភស្តុតាងទី4ខ្ញុំយកភស្តុតាងជាវីដេអូមួយបង្ហាញថាហ៊ុនសែននៅពីក្រោយការបោកប្របែកសម្លាប់ទៅលើវងបាតកោនៅឆ្នាំ1997ថ្ងៃ30ខែមីនាឥឡូវភស្តុតាងទី5ភស្តុតាងទី5គឺតេតិនទៅនឹង FBI របស់សហរដ្ឋអាមេរិកបានប្រគល់នៅឯកសារនេះឲ្យទៅតុលាការបារាំងហើយតុលាការបារាំងបានយកឯកសារដែលជាភស្តុតាងព្រោះអីបានជាតេតិនទៅនឹង FBI របស់សហរដ្ឋអាមេរិកក្នុងរឿងបោកប្របែកនេះដោយសារមានប្រជាពលរដ្ឋអាមេរិកម្នាក់នៅធ្វើការនៅ NDI នៅពេលនោះគាត់ទៅចូលរួមហើយគាត់ត្រូវបួសដែរឈ្មោះដូចជារ៉ននេះឈ្មោះគាត់រ៉ននេះហើយពេលរងបួសចឹងហើយ FBI ក៏បានទៅស៊ើបអង្កេតរឿងបោកប្របែកហ្នឹង FBI អាមេរិកទៅបោកទៅស៊ើបអង្កេតរឿងបោកប្របែកនេះក៏បានឃើញនៅភស្តុតាងជាច្រើនពាក់ព័ន្ធទៅនឹងការបញ្ជាឲ្យសម្លាប់ទៅលើវងបាតកោដែលមកបាតកម្មនៅមុខសភាចាស់នៅរាជធានីភ្នំពេញថ្ងៃទី30ខែមីនាឆ្នាំ1997ហ្នឹង FBI សិក្សាស្រាវជ្រាវតាំងពីសន្តិសុខដែលយាមណាដែលធ្លាប់តែយាមដែលធ្លាប់ការពារនៅតំបន់មុខព្រឹទ្ធសភាហើយ FBI ទៅតាមដានសិក្សាអំពីពលរដ្ឋដែលនៅតំបន់កើតហេតុហ្នឹងហើយឃើញពួកគិតកររត់ចូលទៅក្រុមប៉ូលីសក្រុមអង្គរៈរបស់ហ៊ុនសែនណាគឺមានភស្តុតាងទាំងអស់ចម្លើយទាំងអស់ដែល FBI រកឃើញគឺជាភស្តុតាងមួយដ៏សំខាន់អញ្ចឹងហើយបានជាFBI ប្រគល់ឯកសារនេះឲ្យទៅតុលាការបារាំងអានេះយើងមានភស្តុតាងដែលខ្ញុំរាប់ត្រួសពីភស្តុតាងទាំងអស់ហ្នឹងអញ្ចឹងអ្វីដែលយើងរងចាំថ្ងៃស្អែកមួយថ្ងៃទៀតនៅបារាំងប្រហែលជាដល់ថ្ងៃ21ទៀតដឹងខ្ញុំអត់ដឹង
បងប្អូនដែលនៅបារាំងជួយប្រាប់តិចមើលមកនេះមកប្រហែលនៅបារាំងអញ្ចឹងខ្ញុំរៀបរាប់ត្រួសត្រាសអំពីផុសតាង5ដែលខ្ញុំយកមកនិយាយនេះគឺរឹងទៅហើយអញ្ចឹងហើយបើយើងនិយាយពីរឿងក្តីនេះហ៊ុនសែនគេស្រែកតែឈ្នះទៀតណាប្តឹងគេយកមកអឺរ៉ូអត់បានហើយគេស្រែកតែឈ្នះគឺថោកទៀតមែនគិតថាប្រជាពលរដ្ឋខ្មែរហ្នឹងគឺជាសត្វចលេនដូចអាចលេនតូចឬក៏មិនបាទចលេនតូចថាវាអត់ខួរទៅវាល្ងងដល់ថ្នាក់មិនស្គាល់10មិនស្គាល់20វាចេះតែចាក់បាត់ជើងគេបងប្អូនមើលព័ត៌មានអាចលេនតូចវាចេះតែចាក់បាត់ជើងគេវាចាក់អាណាជើងបើវាចាក់មិនផ្លាស់ការពិតពេកអញ្ចឹងអ្វីដែលយើងយកមកបង្ហាញបងប្អូនប្រជាពលរដ្ឋនៅថ្ងៃនេះណាបងប្អូនជំរាបយើងនឹងសង្ខេបព្រឹត្តិការណ៍នៅថ្ងៃស្អែកប៉ុន្តែថ្ងៃស្អែកខ្ញុំមិនដឹងជាមានពេល live នៅមកប្រហែលទេក៏ប៉ុន្តែបើសិនជាមានពេល live ខ្ញុំនឹង live បងប្អូនអាចឃើញខ្ញុំ live ហើយបើអត់ live ទេបើខ្ញុំអត់បាន live ទេខ្ញុំនឹងធ្វើព័ត៌មានសង្ខេបខ្លីមួយខ្ញុំនឹងធ្វើវីដេអូខ្លីដូចខ្ញុំធ្វើរាល់ថ្ងៃហើយខ្ញុំធ្វើដោយសារខ្ញុំអត់ពេលអញ្ចឹងហើយបាទនៅថ្ងៃនេះ21បាទអរគុណច្រើនបងរត់អេងបាទនៅបារាំង21ហើយអញ្ចឹងលោកធានសំស៊ីប្រហែលជានៅក្នុងតុលាការបារាំងបាទគាត់ជាដើមមិនដឹងអញ្ចឹងហើយយើងចាំសង្ខេបព្រឹត្តិការណ៍ចុងក្រោយហើយតើតុលាការគេកាត់ក្តីយ៉ាងម៉េចធម្មតាប៉ុន្តែយើងអាចវិភាគបានណាអាចវិភាគបានថាធម្មតាការក្តីក្តាំនៅតុលាការបើសិនជាគេចោទហើយយើងអត់តក្តីក្តាំគឺតុលាការច្បាប់នៅប្រទេសណាក៏ដោយលើពិភពលោកគេឲ្យចុងចោទហ្នឹងចាញ់តែស្វ័យប្រវត្តិហើយបើមានដើមចោទប្តឹងនៅតុលាការហើយចុងចោទអត់ទៅបំភ្លឺនៅតុលាការទៅតាមដីការបស់តុលាការក៏ហៅគឺមានន័យយ៉ាងម៉េចបងប្អូនជាប្រដ្ឋគឺមានន័យថាចុងចោទហ្នឹងចាញ់ដោយស្វ័យប្រវត្តិហើយចុងចោទចាញ់ដោយស្វ័យប្រវត្តិហើយអញ្ចឹងក្នុងករណីនេះគឺច្បាស់ហើយ99%គឺតុលាការកាត់ឲ្យហ៊ីងប៊ុនហៀងចាញ់ហើយបងប្អូនជាពលរដ្ឋបាទសាន់សូទីយ៉ាស៊ីអឹមកាលនោះមិនបានសំរងស៊ីដកពាក្យមិនដឹងវិញតែពិតសំរងស៊ីគាត់បានប្តឹង3ឆ្នាំហើយរឿងនេះបងប្អូនជំរាបបងសាន់សូទីយ៉ាស៊ីអឹមហើយរឿងសំរងស៊ីដកពាក្យបណ្ដឹងនៅពេលណាខ្ញុំអត់បានតាមដានដឹងប្រហែលជាកាលនោះខ្ញុំនៅក្មេងពេកមិនទាន់ប្រឡូកក្នុងនយោបាយក៏មិនដឹងប៉ុន្តែរឿងបណ្ដឹងរាល់ថ្ងៃនេះគឺគាត់ដាក់ប្តឹង3ឆ្នាំហើយបងប្អូនជាប្រាប់3ឆ្នាំហើយមកដល់ឆ្នាំនេះគឺ3ឆ្នាំហើយអញ្ចឹងហើយគេកាត់ក្តីឥឡូវនេះខ្ញុំសូមបញ្ចប់រឿងហ៊ីងប៊ុនហៀងប៉ុណ្ណឹងតេតិនហ៊ីងប៊ុនហៀងតេតិនទៅនឹងវិទ្យុអាស៊ីសេរីវិញប្រធានបទទី2វិទ្យុអាស៊ីសេរីប្រធានបទទី2តើវិទ្យុអាស៊ីសេរីអាចបិទទេបើត្រាំអត់ផ្ដល់លុយឲ្យអានេះសំណួរបងប្អូនជំរាបហើយបងប្អូនសាក់ចូលរួមគិតទាំងអស់គ្នាខ្ញុំឃើញពួកអាចលេនតូចពួកក្រុមគណៈបព្វជិជនជាភាសាចលេនតូចគេទៅផឹកច្រៀងជាមួយអភ័យវណ្ណៈពួកអីពួកអាក្រុមចលេនណាពួកក្រុមចលេនអស់ហ្នឹងគេរំច្រៀងគេសរសេរពាក្យថារីបអីចឹងណាពួកនេះវាអត់ខួរពួកក្រុមចលេនវាចលេនដូចតែគ្នាហ្នឹងឯងវាអត់មានខួរទេឥឡូវខ្ញុំសួរពួកគណៈបព្វជិជនអស់ពួកគណៈបព្វជិជនទាំងអស់ហ្នឹងទៅបិទប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបព្វប្រឆាំងបានមួយហ្នឹងឥឡូវខ្ញុំសួរបិទប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបព្វប្រឆាំងបានមួយហ្នឹងសុំបីតែមួយក៏អត់ដែរឥឡូវខ្ញុំនិយាយទូទស្សន៍ព្រះអាទិត្យណាវាអត់ឲ្យដំឡើងប៉ុន្តែទូទស្សន៍ព្រះអាទិត្យនៅទូទស្សន៍ព្រះអាទិត្យឥឡូវខ្ញុំនិយាយ Cambodia Daily វាទៅបិទហើយវាទាលុយស្ទរាប់លានដុល្លារ Cambodia Daily កាន់តែខ្លាំងឡើងឥឡូវខ្ញុំនិយាយណា VOD វាទៅបិទថ្មីបងប្អូនជំរាបខ្ញុំវិភាគតាំងពីដំបូងខ្ញុំថាគណៈបព្វជិជននេះវាមិនអាចបិទ VOD បានទេព្រោះមានជំរឿសម័យនេះមានជំរឿបើវាបិទក្នុងស្រុកយើងធ្វើក្រៅស្រុកយើងធ្វើតាមអនឡាញហ្នឹងព្រោះ VOD នេះគឺជាមេគឺជាគ្រូបង្រៀនគេហៅថាអ្នកសារព័ត៌មានពលរដ្ឋអ្នកសារព័ត៌មានខ្ញុំគឺជាកូនសិស្ស VOD មួយពេលដែលខ្ញុំចេញពីគុកខ្ញុំទៅរៀនជាមួយ VOD ណាហើយលុយថាវិការដែលឲ្យ VOD ធ្វើអ្នកណាជាអ្នកឲ្យគឺសហរដ្ឋអាមេរិកជាអ្នកឲ្យទៅធ្វើខ្ញុំជាកូនសិស្ស VOD បងប្អូនជំរាបពលរដ្ឋអ្នកសារព័ត៌មានចឹងអ្នកពលរដ្ឋទាំងអស់អាចមានសិទ្ធិធ្វើព័ត៌មានគ្រប់គ្នាទាំងអស់អាហ្នឹងធ្វើឲ្យហ៊ុនសែនវាខ្លាចពួកអត្រាការខ្លាចបងប្អូនទៀតចឹងខ្ញុំប្រាប់តាំងពីដំបូងខ្ញុំថាมันអាចបិទ VOD បានទេឥឡូវមកអាស៊ីសេរី VOA អូគេដាក់រូប VOA ដាក់រូបអាស៊ីសេរីអញ្ចឹងណាគេដាក់រៀបងាប់ហើយគេនាំគ្នាផឹកស៊ីសបាយអញ្ចឹងអានេះដូចផឹកសបាយពេលដែលហ៊ុនសែនងាប់ត្រៀមហ៊ុនសែនងាប់ឯតាមើលអត់ហ៊ុនសែនងាប់អត់ហ៊ុនសែនងាប់អត់មេវាងាប់
តែវាអបអរសម្ដីវាងាប់ខ្ញុំប្រាប់ជំរឿសរបស់សារព័ត៌មានឯករាជ្យសារព័ត៌មានអ្នកជាតបតៃមានច្រើនណាស់ពួកខ្ញុំត្រៀមចាំតែជួយអាស៊ីសេរីតែ10រៀលម្នាក់មួយខែណាក៏ចិញ្ចឹមបុគ្គលិកអាស៊ីសេរីនោះដែរបងប្អូនជំរាបឥឡូវអាស៊ីសេរីក្រោយ VOA ក្រោយបើធ្វើការដើម្បីសង្គមឲ្យប្រជាពលរដ្ឋខ្មែរស្រួលជ្រាបគ្រប់គ្នាណាបកប្រកាសមកថាខ្ញុំត្រូវការប្រាក់ខែប៉ុណ្ណេះពីសាធារណជនដើម្បីធ្វើការសង្គមមួយនេះព្រោះមានឈ្មោះហើយ VOD ក៏ដោយអាស៊ីសេរីក៏ដោយបើឧទាហរណ៍សហរដ្ឋអាមេរិកឲ្យលុយណាខ្ញុំមិនសប្បាយចិត្តនឹងជួយមួយខែ$100ខ្ញុំជួយដែរឲ្យទៅធ្វើការដើម្បីសង្គមហើយខ្ញុំចុះឈ្មោះមុនគេហើយខ្ញុំជឿបងប្អូនដែលមើលខ្ញុំរាល់ថ្ងៃនេះឥឡូវ150នាក់140នាក់ជាងនេះក៏ចូលរួមដែរដើម្បីឲ្យអាស៊ីសេរីបន្តទៀតនោះបងប្អូនជាព្រោះនេះឥឡូវដូចបងថារីធុនអីគាត់ថាគាត់ជួយជំរឿសមានច្រើនឥឡូវខ្ញុំនិយាយតែជំរឿសមួយហ្នឹងឥឡូវលោកជុតចន្ទបតបាននិយាយព្រឹកមិញហ្នឹងគាត់ថាបើអាមេរិកកាំងមិនជួយគាត់នឹងដូរឈ្មោះទៅជាទូតអាស៊ីសេរីវិញហើយគាត់កាន់តែមានឱកាសច្រើនជាងធ្វើការនៅក្នុងក្របខ័ណ្ឌអាមេរិកទៀតគាត់និយាយនៅក្នុងអាស៊ីសេរីព្រឹកមិញណាបងប្អូនជាប្រដ្ឋព្រឹកមិញនៅអាមេរិករឿងថាវិការដែលចិញ្ចឹមបុគ្គលិកអាស៊ីសេរីប្រមាណអ្នកនេះប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកនៅប្រទេសប្រជាធិបតេយ្យគាត់អាចផ្គត់ផ្គង់បានប្រជាពលរដ្ឋអ្នកប្រជាធិបតេយ្យអត់ដែលទៅលក់ធនធានធម្មជាតិទៅលក់រ៉ែទៅប្លន់ទៅលួចណាទៅចាប់ជំរិតណាទៅលក់គ្រឿងញៀនអីដូចពួកក្រុមកទួយម៉ាគេបាញ់នឹងទេហេតុអីបានសង្គ្រោះជាតិណាពួកក្រុមកទួយម៉ាគេបាញ់នេះវាប្លន់ហើយវាកាប់វាសម្លាប់គណៈបក្សសង្គ្រោះជាតិដែលមានតែធ្វើអីរឿងអាក្រក់ណាហេតុអីបានគណៈបក្សសង្គ្រោះជាតិនៅរស់បានដល់ថ្ងៃពួកអាចលេនតូចពួកអាក្រុមកទួយម៉ាគេបាញ់នេះវាអត់ដឹងខ្លួនវាទៀតតែប៉ុណ្្នឹងហើយណាពួកឯងខំលួចខំប្លន់ខំចាប់ជំរិតលក់គ្រឿងញៀនសម្លុតសម្លាប់ចាប់ដាក់គុកលក់កោះទលេសមុទ្រដីធ្លីយកបន្ទុកអំណាចទុកអត់បានផងទៅប៊ូសតាមមួយឆ្នាំ$1 លានជាង$1.50 លាន$60,000គណៈបក្សសង្គ្រោះជាតិចាប់ពីឯងប្លន់មកហើយឯងចាប់សកម្មជនគណៈបក្សសង្គ្រោះជាតិដាក់គុករាប់រយនាក់មកឥឡូវនេះដែលមានស្អីទៅលក់ដូចពូចហើយសុំបីតែផ្ទះគេផ្ទះលោកទៀនសំរងស៊ីមួយប្លន់យកទៅលក់ហេតុអីបានគេរੂបានពួកអាប្រភ្លើអស់នេះវាអត់ចេះមើលវាអត់មានខួរក្បាលពួកអាចលេននេះខ្ញុំឃើញនីវ៉ាជេរហ៊ុនសែនដែរកទួយម៉ាគេបាញ់ថាហ៊ុនសែននឹងភ្លើអត់ចេះអីទេចេះតែជេរកទួយម៉ាគេបាញ់កទួយម៉ាគេបាញ់នឹងឯងគេបាញ់5 ដងឯនោះអត់រៀងមនុស្សដល់គេបាញ់ច្រើនដងពេកវាឈួតវាញៀនតែចង់ឲ្យតែបាញ់ក្បាលវាទៀតអញ្ចឹងទៅជេរគេថាគេបាញ់ហើយទៅដាក់អី Facebook អីទៅកាត់អីជំទាវមូសុខួរអីដាក់អញ្ចឹងអានេះពួកក្រុម spam ពួកក្រុម spam នេះគឺខ្ញុំឲ្យបាត់ខ្លួននេះវាមិនដែលបានយូរទេពួកសុំបីតែលេង Facebook វាឆោកទៀតអញ្ចឹងហើយ Facebook អ្នកលេងអត់ដាក់ profile ខ្លួនឯងមាន2បងប្អូនជំរាបទី1បើអ្នកលេងអត់ដាក់ profile ខ្លួនឯងទៅជាផ្ដាច់ការអានឹងគឺជាអ្នកស្នេហាជាតិតែបើដាក់អត់ដាក់ profile ខ្លួនឯងដាក់ profile คล้ายៗហើយទៅជាអ្នកស្នេហាជាតិមានន័យពួកហ្នឹងគឺពួក spam ពួកថោកទាបអូជេអាគេបាញ់ហ្នឹងឯងទួយម៉ាគេបាញ់ហ៊ុនសែនហ្នឹងឯងនេះដាក់ជេគេទួយម៉ាគេបាញ់ហ៊ុនសែនអីវាយក្បាលវាមកតបងម្នាក់បងប្អូនខ្ញុំឲ្យវាយបន្តិចហើយចាំខ្ញុំរុញខ្ញុំខោកវាឲ្យបាត់ខ្លួនខ្ញុំខោកវាបាត់ខ្លួនពួកអស់នេះថោកទាបឯងវាមានរឿងអីត្រូវតែដាក់ profile ដតីបើនិយាយរិះគន់គេទៅវាអត់ប្រឈមមុខនឹងជាប់គុកអត់ប្រឈមមុខនឹងការតាមសម្លាប់អត់ប្រឈមមុខនឹងការធ្វើបាបផងហ្នឹងវាត្រូវតែដាក់ Facebook ខ្លួនឯង profile ខ្លួនឯងដើម្បីយកមុខឲ្យទៅទួយម៉ាគេបាញ់ហ្នឹងវាលើកតំណែងប៉ុន្តែវាអត់ដាក់ profile ខ្លួនឯងមានអីមិនវាបង្កើតមកដើម្បីថោកទៀតអញ្ចឹងពួកថោកទៀតហ្នឹងដែលឲ្យវានៅយូរទេខ្ញុំចំពោះខ្ញុំមិនឲ្យនៅយូរបាត់ហើយនៅយូរបើហើយក្រុមហ៊ុន Facebook នឹងបិទ Facebook វាទៀតពួកថោកទៀតរបស់នេះវាគ្រាន់តែឃើញតែ Facebook វាថោកទៀតដល់ពូជវាបាត់ហើយតែបើបងប្អូនអ្នកដែលដាក់ Facebook ដទៃដាក់ account អត់បញ្ចេញមុខប៉ុន្តែគាត់រិះគន់អ្នកមានអំណាចពួកគាត់ហេតុផលរបស់គាត់គឺគាត់ខ្លាចគេធ្វើបាបគាត់គេចាប់គាត់ដាក់គុកគេទៅធ្វើបាបក្រុមគ្រួសារគាត់
ណាគេសម្លាប់គាត់អញ្ចឹងហើយគាត់តឹងទ្រូងគាត់ធ្វើអីមិនបានគឺគាត់ដាក់ profile ដតេទៅអញ្ចឹងកន្ទួយម៉ាគេបាញ់វាបង្កើតអារឿងថោកទៀតមកឥឡូវខ្ញុំឲ្យវាបាត់មួយណាកន្ទួយម៉ាគេបាញ់ឲ្យវាទៅជេរកន្ទួយម៉ាគេបាញ់ហ៊ុនសែននឹងទៅអីជាមួយខ្ញុំដែរនៅយូរទេឥឡូវខ្ញុំឲ្យវាទៅអញ្ចឹងវាទៅហើយអាពួកអាថោកនេះអត់ឲ្យវានៅយូរទេព្រោះវាមកចូលផ្ទះយើងហើយវាមកជេរចង់ជេរយើងហើយតែជេរទួយម៉ែគេបាញ់ហ្នឹងហើយទួយម៉ែគេបាញ់អូខេឥឡូវយើងតទៀតឥឡូវយើងចូលមកដល់រឿងអសីសេរីដដែលតើបាត់ហើយទួយម៉ែគេបាញ់មិញអសីសេរីនេះបើយើងមើលខ្ញុំវិភាគឃើញ2ទី1គឺតេតិននឹងត្រាំមិនអាចមានសិទ្ធិកាត់នៅថវិកាដូចអសីសេរី VOA នេះវិទ្យុអស់ហ្នឹងគឺកើតឡើង70ឆ្នាំជាងទៅហើយបើតាមអ្នកស្រីតែអសីសេរីអាច30ឆ្នាំជាងបើ VOA យូរហើយ70ឆ្នាំជាងទៅហើយអញ្ចឹងត្រាំទៅកាត់មូលនិធិទាំងអស់ហ្នឹងគឺมันអាចទេខ្ញុំជឿមិនអាចព្រោះអីត្រាំឥឡូវកំពុងមានរឿងច្រើនជាមួយនឹងតុលាការតិចទៀតចូលដល់ត្រាំខ្ញុំនិយាយពីរឿងច្រើនជាមួយតុលាការហើយក្នុងប្រវត្តិសាស្ត្រអាមេរិក200ឆ្នាំជាងហើយមិនដែលមានប្រធានាធិបតីណាដែលមិនស្ដាប់ការបញ្ជារបស់តុលាការទេព្រោះនៅសហរដ្ឋអាមេរិកគឺវាមានអំណាចតុល្យភាពគ្នារវាងអំណាចនីតិបញ្ញត្តិប្រតិបត្តិតុលាការអំណាចធំ3ជាឆ្អឹងខ្នងនៃប្រជាធិបតេយ្យនៅអាមេរិកនេះប៉ុន្តែត្រាំនេះគឺកើតចេះប្រើអំណាចផ្ដាច់ការគេហៅអំណាចផ្ដាច់ការបើយើងវិភាគទៅលើតុល្យភាពអំណាចដោយសារត្រាំធ្វើអីគឺថវិកាដែលអនុម័តពីសភាគាត់អត់ទៅសុំពីសភាដើម្បីផ្ដាច់ទេគឺគាត់ចេញនៅគេហៅថានៅក្រសួងប្រសិទ្ធភាពដែលគាត់ឲ្យដៃគូស្និទ្ធរបស់គាត់Elon Muskហ្នឹងជាអ្នកកម្មក្រសួងប្រសិទ្ធភាពហ្នឹងគឺកាត់លុយយកតែម្ដងអញ្ចឹងហើយវាទៅរំលោភនៅសភារបស់សហរដ្ឋអាមេរិកអញ្ចឹងហើយខ្ញុំជឿថាជាពលរដ្ឋអាមេរិកជាភាសាអ្នកបោះឆ្នោតឲ្យត្រាំហ្នឹងក៏គាត់មានការឥឡូវនេះខ្ញុំខ្ញុំឃើញព័ត៌មានមួយដែលធ្វើការវិភាគ 1000 នាក់ទៅរកអ្នកបោះឆ្នោតឲ្យត្រាំដែលចុះបញ្ជីបោះឆ្នោតឲ្យ Republican ហ្នឹងដើម្បីស្ទង់មតិ 1000 នាក់គឺឃើញថាអ្នកបោះឆ្នោតឲ្យត្រាំ 51% ដែលមិនគ្រប់គ្រងនៅចំណាត់ការរបស់ត្រាំអញ្ចឹងហើយពួកអាក្រុមគណៈបព្វជិជនវាអបអរសាទរវាគិតថាអូបិទស្អីឥឡូវយើងវិភាគបើស្ទះហោថាការប្តឹងរបស់ VOA និងអាស៊ីសេរីពីរឿងថវិកាដែលឲ្យត្រាំហ្នឹងដែលត្រាំផ្ដាច់ហ្នឹងណាមិនឈ្នះវិញក៏អាស៊ីសេរីនៅតែដំណើរការតាមវិធីណាបងប្អូនជំរាបដំណើរការតាមវិធីណាដំណើរការតាមវិធីបាទបុត្រានេះគាត់ថា VOA 83ឆ្នាំអាស៊ីសេរី29ឆ្នាំបាទប្រហែលហ្នឹងហើយប៉ុន្តែបើខ្ញុំមើលបុគ្គលិកអាស៊ីសេរីថា30ឆ្នាំហើយអ្នកស្រីដែលជាប្រធាន VOA ប្រធាននេះអាចប្រហែលជា80ឆ្នាំជាង70ឆ្នាំជាង80ឆ្នាំជាងហ្នឹងហើយ VOA បាទអញ្ចឹងយើងមើលបើការប្តឹងឥឡូវហ្នឹងទាំង VOA ទាំងអាស៊ីសេរីបានប្តឹងទៅតុលាការហើយតុលាការមានអរិយភាពជាមួយនឹងនីតិតុលាការមានអរិយភាពជាមួយនឹងនីតិបញ្ញត្តិគឺនីតិបញ្ញត្តិអំណាចត្រាំហ្នឹងហើយចឹងហើយឥឡូវកំពុងមានបញ្ហាខ្លាំងហើយ200ឆ្នាំជាងហើយអាមេរិកដែលមានរឿងចឹងឯងអាហ្នឹងយើងពីទៀតចាំនិយាយដល់រឿងហ្នឹងប៉ុន្តែយើងនិយាយអាស៊ីសេរីនេះខ្ញុំស្ដាប់ជនចម្បត្តិគាត់និយាយពីថ្ងៃមិញនេះគឺបង្ហាញច្បាស់ហើយគឺអាស៊ីសេរីមិនបិទទេមានន័យថាមិនបិទទេគ្រាន់តែកាត់បន្ថយនៅបុគ្គលិកនិយាយចឹងពួកគណៈបព្វជិជនធ្លាក់ថ្លើមដប់ហើយវាអត់មានណាឈឺចាប់រឿងទេដាក់កម្ពុជាបិទវីសាអត់ឲ្យចូលមកអាមេរិកវាទៅអបអរសាទរត្រាំរឿងកាត់ជំនួយអាស៊ីសេរីអានេះបងប្អូនជួយវិភាគទាំងអស់គ្នាឥឡូវខ្ញុំជួយឲ្យបងប្អូនវិភាគទាំងអស់គ្នាទាំងហ៊ុនសែនគេថាគេនឹងគឺខ្ញុំបានធ្វើវីដេអូខ្លីមួយរឿងហ៊ុនសែនគេនិយាយពីរឿងគេអបអរសាទរត្រាំហ្នឹងគេអបអរសាទរត្រាំគេថាត្រាំហ្នឹងមានសេចក្តីក្លាហានជាមេដឹកនាំពិភពលោកដើម្បីប្រយុទ្ធប្រឆាំងទៅនឹងព័ត៌មានคล้าย
chẳng miền đây là mấy ấy hôn sai nâng có bông tay vay bà há American tha bọc cát bỏ được miền thành khai hãy từ lớp Trump mình nè xua bọc ôn tại control Trump bọc ôn tại control Trump bên chất nâng chấm nát ca bọc Trump tập đặt lôi bìa xây gì đấy bọc ôn khai này tại control Trump mà lớn bọc ôn khai tại control Trump có quát mình bên chất nâng chấm nát ca Trump tập đặt lôi gì đấy đấyรู้ว่าแต่คนตัวทรัมป์คือគាត់ដោយសារឃើញทรัมป์គាត់សន្យាថាកម្ចាត់ពួកផ្ដាច់ការលើពិភពលោកតែបើทรัมป์ទៅកាត់ជំនួយដែលជាការប្រឆាំងនឹងផ្ដាច់ការទៅលើផ្ដាច់ការពិភពលោកហ្នឹងណាមានន័យមិនទេគាត់កំពុងតែណាគាត់កំពុងតែឲ្យពរជ័យទៅពួកផ្ដាច់ការTrump កំពុងតែឲ្យពរជ័យទៅពួកផ្ដាច់ការហើយគាត់កំពុងតែប្រហារទៅលើជនរងគ្រោះអញ្ចឹងអ្នកដែលបោះឆ្នោតឲ្យ Trump ក៏គាត់មិនពេញចិត្តដែរខ្ញុំជឿអ្នកបោះឆ្នោត Trump ក៏គាត់អត់ពេញចិត្តដែរដោយការសិក្សាឃើញរបស់ព័ត៌មានមួយដែលគាត់ធ្វើការស្ទង់មតិអ្នកបោះឆ្នោតឲ្យ Trump នេះ 51% អ្នកបោះឆ្នោតឲ្យ Trump គឺមិនគ្រប់គ្រងចំណាត់ការ Trump ទេព្រោះ Trump គាត់ធ្វើអត់ដូចការនិយាយរបស់គាត់ណាបងប្អូនជំនឿចឹងយើងឃើញទេពេលដែល Trump កាត់ជំនួយទៅលើ VOA អាស៊ីសេរីធ្វើឲ្យពួកវាសប្បាយចិត្តយ៉ាងម៉េចហើយវានិយាយផ្លាយផ្កាវាថាអាមេរិកហ្នឹងអ្នកបង្កើតព័ត៌មានคล้ายៗនៅភាសានិយាយបើលើក Trump មួយហើយវាបង្អាប់ប្រជាពលរដ្ឋអាមេរិកទាំងសហរដ្ឋអាមេរិកថាអាមេរិកបង្កើតព័ត៌មានคล้ายៗរាប់ចំនួនមកហើយហ្នឹងចឹងអាមេរិកខូចជាពួកអតីតកាយនៅលើពិភពលោកបងប្អូនជំនឿហ៊ុនសែននិយាយនេះមិនយើងអត់ខួរក្បាលហើយយើងយកមកគិតតែហើយ Trump ក៏មិនមែនគាត់អត់ខួរដែរគាត់គិតតែសម្ដីហ៊ុនសែនហ្នឹងណាចឹងគាត់ថាហ៊ុនសែនគេថានេះជាការរួមចំណែកដើម្បីលុបបំបាត់ព័ត៌មានคล้ายៗព័ត៌មានភូតកុហកលៀបពណ៌អុចអាលញុះញង់បង្កចលាចលស្ទើរពេញពិភពលោកដែលចេញពីក្បាលម៉ាស៊ីនឃោសនាដែលដឹកនាំណាដោយប្រធានាធិបតី Trump បញ្ចប់ថវិកាចឹងមានន័យថាម៉េចគេថាអាលុយអាបង្កើតព័ត៌មានអុចអាលคล้ายៗហ្នឹងគឺលុយសហរដ្ឋអាមេរិកឯងប៉ុន្តែបានត្រាំមួយទេដែលអ្នកមកបញ្ចប់អត់ឲ្យដាក់អត់ឲ្យដាក់អាលុយហ្នឹងទៅផ្សាយទៀតមានន័យថាវាអាប់ថាសហរដ្ឋអាមេរិកជាអ្នកបង្កើតព័ត៌មានអុចអាលអស់ហ្នឹងចឹងនៅក្នុងឃ្លាដំបូងដែលវានិយាយណាវានិយាយថាដូណាល់ត្រាំហ្នឹងវាថាគេអរគុណដូណាល់ត្រាំមានភាពក្លាហានណាដឹកនាំពិភពលោកដើម្បីប្រយុទ្ធប្រឆាំងព័ត៌មានคล้ายៗណាដោយចាប់ផ្ដើមចេញពីបណ្ដាញព័ត៌មានដែលផ្ដល់ថវិកាដោយរដ្ឋាភិបាលអាមេរិកមុនឃើញទេលើកត្រាំមួយចោទសហរដ្ឋអាមេរិកមុនថាជាអ្នកផ្ដល់ថវិកាឲ្យបង្កើតព័ត៌មានคล้ายៗមើលឥឡូវបងប្អូនខ្មែរដែលគ្រប់គ្រងត្រាំគាត់ទទួលយកបានទេគាត់មិនទទួលយកបានទេគាត់មិនទទួលយកបានទេអញ្ចឹងដោយបងសៀវអែមគាត់និយាយនេះប្រទេសជាទៅតែគេកាត់លុយហើយយើងមិនប្រឹងតវ៉ាបានន័យថាយើងយល់ព្រមហើយចប់តែបុគ្គលិកទាំងអស់មន្ត្រីរាជការទាំងអស់តែត្រឹមផ្ដាច់លុយហ្នឹងគឺគេផ្ដឹងគ្រប់តែគ្នាទាំងអស់សំបីមន្ត្រីដែលត្រាំកាត់ផ្ដាច់អត់ហ៊ានផ្ដាច់លុយហ្មងទេណាគាត់អត់ឲ្យចូលធ្វើការណាឥឡូវតុលាការកំពុងតែចេញសេចក្តីប្រកាសឲ្យគាត់ផ្អាកការងារប៉ុន្តែប្រាក់ខែបើកឲ្យដដែលចាំដោះស្រាយសិនឥឡូវប្រធានតុលាការកំពូលចេញមកប្រាប់ហើយថាអត់ធ្វើចឹងទេវាខុសនឹងច្បាប់រដ្ឋធម្មនុញ្ញរឿងមន្ត្រីគេហៅថាមន្ត្រីដែលគេជួលមកហ្នឹងគឺគេមានច្បាប់គេចេញពីសភាត្រូវបោះឆ្នោតចេញពីសភាអត់យើងធ្វើអីតាមចិត្តទេអត់កើតទេអានេះគឺគេប្តឹងគ្រប់គ្នាទៅគេចេញបន្តបានអញ្ចឹងបាទឥឡូវនេះពួកហ៊ុនសែននេះគេនាំគ្នាអូកក្រៅណាក្រែងគេសុបាយគេឥឡូវណាហ៊ានអាចលេងតូចអីពីណាហ៊ានមួយខ្ញុំអីពួកឯងមានភ្នាល់មួយខ្ញុំអី100ស៊ីមេរៀលបើបិទអាស៊ីសេរីហើយអាស៊ីសេរីឈប់ផ្សាយ100ខ្ញុំយក1រៀលទេពួកគណៈបព្វជិជនអស់ហ៊ុនសែនទៅហ៊ានភ្នាល់មើលខ្ញុំអីបើបិទអាស៊ីសេរីហើយអាស៊ីសេរីឈប់ផ្សាយបានណាខ្ញុំយក100ស៊ីមេរៀលនិយាយតែបងប្អូនបានស្ដាប់អត់ទេយើងមានជំរឿសច្រើនណាស់ដូចខ្ញុំនិយាយហ្នឹង
VOD ចេញមកផ្សាយឥឡូវផ្សាយលឿនដើមខ្លាំងលឿនដើមណា VOD ណាទីគាត់ថាឲ្យពួកហ៊ុនសែនសបាយសិនចិត្តសិនតិចទៀត ICC ទៅដល់ទេខ្ញុំឃើញឡុងសរវត្តលបងឆ្កែឈួត7មករាណាគាត់ថាពួកនឹងល្ងងពេកណាពួកអាពីលពីនល្ងងដូចតែល្ងងទេដូចតែល្ងងពេកណាដោយសារចោះចេញពីអំណាចអត់ឲ្យកូននឹងបន្តអំណាចដោយហ៊ុនសែនបើឲ្យកូននឹងធ្វើបន្តអំណាចដោយហ៊ុនសែនគ្មានអាណាហ៊ានចាប់ទេមានអីមិនឡុងសរវត្តរបស់ឆ្កែឈួត7មករាគាត់ដឹងថាហ៊ុនសែននឹងមានទោសហើយប៉ុន្តែគាត់មិនហ៊ាននិយាយណាតែប៉ុន្តែគាត់ដូចតែហ្នឹងក៏គេដាក់ក្លេខ្លាចចាប់ខ្លួនដែរខ្លាចចាប់មិនបងប្អូនយល់ទៀតគេឲ្យធ្វើអនុប្រធានាធិបតីពួកបោះឆ្នោតចាញ់គេមិនឲ្យធ្វើអនុប្រធានាធិបតីគេឲ្យគេធ្វើបានអំណាចសិនណាអានេះនយោបាយគេធ្វើល្បិចទៅវិញទៅមកណាហើយអញ្ចឹងដូចតែនេះបើមិនឲ្យកូនធ្វើអនុប្រធានាធិបតីអត់ព្រមចោះចេញពីណាយទេអញ្ចឹងហើយបានគេឲ្យកូនធ្វើជាអនុប្រធានាធិបតីប៉ុន្តែអនុប្រធានាធិបតីមិនដូចប្រធានាធិបតីអញ្ចឹងហើយឡុងសរវត្តគេថាមកពីពួកនឹងល្ងងពេកតែតាមពិតដូចតែមានល្ងងណាបើបោះឆ្នោតចាញ់គេនោះមកពីកោចបហ្វីលពីនគេមានឯករាជ្យមិនតែប្លន់យកដូចកោចបកម្ពុជាណាបើបានតំណែងបើបានឈ្នះឆ្នោតហ្នឹងចាំពួកនឹងចុះពួកអបដិការវាមិនងាយចុះទេវាខ្លាចសឹងអីប៉ុន្តែវាធ្វើទៅមិនរួចបាទអាយដាមស៊ីផ្អាប់តុលាការកំពូល9នាក់បើមានមតិភាគច្រើនគេកាត់ក្តីភាគច្រើនហើយបាទតុលាការកំពូលនេះគឺសំខាន់នៅសហរដ្ឋអាមេរិកគឺឯករាជ្យអំណាចតុល្យភាពអញ្ចឹងហើយយើងកុំបាច់ពួកគណៈបព្វជិជនវាអត់ដឹងទេវាគិតថាអាមេរិកដូចស្រុកខ្មែរអញ្ចឹងណាពួកអាចលេនអត់ខួរហ្នឹងវាគិតថាអូនៅអាមេរិកដូចខ្មែរវាមិនដូចមេឃដីផ្ទុយអាមេរិកផ្ទុយទាំងអស់មនុស្សអាមេរិកផ្ទុយទាំងអស់ខ្ញុំថាផ្ទុយទាំងអស់មកឥឡូវខ្ញុំឧទាហរណ៍ជីវភាពចាំថ្ងៃចុះនៅអាមេរិកមនុស្សធំត្រូវតែគោរពមនុស្សតូចមនុស្សធំទៅវាយមនុស្សតូចជាប់គុកងាប់មនុស្សជាត្រូវតែគោរពមនុស្សឈួតមនុស្សខ្មែរអាធំទៅស៊ីអាតូចអាមេរិកអាធំណាត្រូវបំរើអាតូចវាខុសគ្នាដូចបងអាដាមស៊ីបអាប់អីគាត់នៅអាមេរិក40ឆ្នាំហើយអាធំទៅបំរើអាតូចអ្នកខ្លាំងទៅបំរើអ្នកខ្សោយបើដើរឃើញអ្នកឈឺបើឃើញអ្នកបួសធំណាបងប្អូនណាជនជាតិអាមេរិកកាំងណាដើរឃើញអ្នកសុំទានអីទៅប៉ះអត់បានទេណាចេះទៅឆ្លោះជាមួយមនុស្សឈួតអីបានទេណាគុកអត់ថ្ងៃចេះតែនៅស្រុកខ្មែរវាយឲ្យថាគេឈួតទៀតអាឈួតក៏ចាប់ដាក់គុកដែរនៅស្រុកខ្មែរវាខុសគ្នាផ្ទុយនេះនៅអាមេរិករឿងមួយទៀតដែលយើងឃើញផ្ទុយស្រុកខ្មែរឆ្ងាយនៅអាមេរិកឡានខ្លាចមនុស្សនៅស្រុកខ្មែរមនុស្សខ្លាចឡាននៅអាមេរិកឡានបើឃើញមនុស្សដើរហើយមិនបន្ថយល្បឿនណាគេលើកដៃហើយគេស្រែកជេរហ្មងអ្នកដើរណាស្រែកជេរ